បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកតាមដានព័ត៌មានថ្មីៗក្តៅៗតែម្ដងដែលគេដាក់ចំណងជើងថាការនិពន្ធអ្នកប្រវែងអក្រក់ត្រង់ណាគឺជាការលើកតម្កើងមុខមាត់ប្រជាពលរដ្ឋក្នុងខេត្តប្រវែងតែប៉ុណ្ណោះបាទនេះគឺជាការសម្ដីរបស់អ្នកនិពន្ធផងដែរបងប្អូនតោះមកការពីយូសូមបងប្អូនតាមដានព័ត៌មាននេះជាមួយខ្ញុំទាំងអស់គ្នា ស្នាដៃអមវីបទចម្រៀងរបស់ផលិតកម្មរដ្ឋមេឃាក្រោមចំណងជើងថាអ្នកប្រវែងអក្រក់ត្រង់ណាបាននឹងកំពុងតែធ្វើឲ្យបាលិចចាញ់ភាពលេខធម៌មិនល្អផងដែររហូតមានការប្រតិកម្មពីសំណាក់មន្ត្រីបាទរដ្ឋបាលខេត្តប្រៃវែងនៅរសៀលថ្ងៃទី 6 ខែកក្កដានេះផលិតករបទចម្រៀងនេះ នឹងចូលខ្លួនទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីធ្វើការសំទោសជាសាធារណៈផងដែរបាទបទចម្រៀងបាទអ្នកប្រៃវែងអក្រក់ត្រង់ណាជាស្នាដៃនិពន្ធចម្រៀងនិងដឹកនាំផលិតដោយលោកសុយរតនាបាទសុយរតនាគេចាំបានថាសាច់រឿងខ្លីប្រមាណជិត 3 នាទីបានបង្ហាប់អំពីសាច់រឿង បាទចេញលើថាយឺមទៅក៏មិនអោយបានយឺមទៅមិនអោយតម្លៃអ្នកប្រៃវែងផងតែម្ដងបានគេបានបងប្អូនខ្មែរយើងរីកគុណខ្លាំងមែនតើរបបបទចម្រៀងនេះត្រូវបានបញ្ចេញស្របពេលដែលមានការចែករំលែកជាច្រើនអមដោយការប្រតិកម្មពីបាទទស្សនជនមួយចំនួនថាបានបងអាប់ដែលថាបងអាប់ យឺមទៅក៏គឺយើងអ្នកខេត្តប្រៃវែងបាទអ្នករស់នៅខេត្តប្រៃវែងបានយល់អារម្មណ៍មួយហ្នឹងបាទតោះនឹងនាំឲ្យមានការរើសអើងចំពោះប្រជាពលរដ្ឋនៅក្នុងខេត្តប្រៃវែងរហូតអ្នកទស្សនាខ្លះក៏មិនអាចទទួលយកបាននឹងស្នើឲ្យមានការបកស្រាយពីផលិតករនឹងបាទនឹងអ្នកគ្រប់គ្រងផលិតកម្មផងដែរបាទអ្នកថាអ្នកដក អ្នកគ្រប់គ្រងផលិតកម្មមរតកមេឃានឹងអ្នកនិពន្ធបាទទោះបីជាមានអ្នកគ្រប់គ្រងជាច្រើនបានលើកសរសើរពីការតែងនិពន្ធទៅវិញក៏បាទលើថាក្តីក៏រដ្ឋបាលខេត្តប្រៃវែងបានចេញលិខិតស្នើឲ្យក្រសួងធ្វើលើថាប្រមានតាមច្បាប់បាទផងដែរកុំឲ្យមានលើកទី 2ផងចឹងទៅបាទបាទលោកសុកលឹមអ្នកគ្រប់គ្រងបាទទូទៅ របស់ផលិតកម្មរដ្ឋមេឃាបានបញ្ជាក់ថាលោកគឺជាអ្នកទទួលខុសត្រូវលើបញ្ហានេះបាទលោកសូមអរគុណសម្រាប់ការរីកគុណដើម្បីកែប្រែនិងអរគុណសម្រាប់ការយល់ពីបំណងរបស់លោកក្នុងការផលិតបទចម្រៀងមួយនេះផងដែរបាទអ្នកនិពន្ធនឹងជាអ្នកចម្រៀង បាទជ្រៀងបទនេះលោកសុយរតនាបានលើកឡើងថាលោកនឹងចូលខ្លួនទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីធ្វើការសំទោសនៅបាទនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅរសៀលថ្ងៃទី6ខែកក្កដានេះផងដែរបាទអូខេបាទនេះគឺជាបាទមនុស្សប្រយុងបាទ ដាំទ្រង់5ហាត់បាទយើងធ្វើខុសយើងទទួលថាខុសទៅបាទខ្ញុំប្រកែកថាយើងធ្វើមិនខុសបាទនេះគឺជាផលិតកម្មដែលមរតកមេឃាយឺតទៅក៏ផលិតកម្មនឹងទៅតែនៅបើកផងដែរបាទមិនដឹងថាបើកមកភ្លាមបញ្ហាភ្លាមតែម្ដងបាទហ្នឹងមកពីអ្នកនិពន្ធឬក៏មកពីការដឹកនាំបាទអូខេព័ត៌មាននេះមានតែប៉ុណ្្នឹងទេបងប្អូនបាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូនេះជួបគ្នាព័ត៌មានជាបន្តបន្ទាប់ទៀតបាយបាយអរគុណច្